Assalamualaikum warahmatullahi wabarakatuh. ជាការពិតណាស់ដួងចិត្តរបស់យើងគឺស្ថិតនៅក្នុងរវាងម្រាមដៃរបស់ Allah Subhanahu wa ta'ala. ទ្រង់ចង់បង្វែរដួងចិត្តរបស់យើងពេលណាដែលទ្រង់មានចេតនាហេតុដូច្នេះហើយនបី Muhammad sallallahu alaihi wasallam គាត់បង្កើនការសុំទូអាពី Allah Subhanahu wa ta'ala ឲ្យ Allah Subhanahu wa ta'ala ពង្រឹងនៅដួងចិត្តរបស់គាត់អាយមានការស្ថិតស្ថេរក្នុងសាសនារបស់ Allah Subhanahu wa ta'ala ដូចជាមានការរាយការណ៍អំពី Ummu Salmah radhiyallahu anha គាត់បាននិយាយថាកាណារ៉ាស៊ូលុល្លាហ៍ sallallahu alayhi wa sallam យុកធីរូហ្វីឌូអាអ៊ីហ៊ីយាមុកលីបលកូលូបសាប់បិតកលប៊ីអាឡាឌីនិករវ៉ាហូអាត់ទីរមីស៊ីមានន័យថាពេលនោះរ៉ាស៊ូលុល្លាហ៍ sallallahu alayhi wa sallamគាត់បង្កើននៅក្នុងការសំបួងសួងការសំទូអារបស់គាត់ថាយាមុកលីបលកូលូបអានអ្នកដែលបង្វែរដួងចិត្តទាំងឡាយសាប់បិតកលប៊ីអាឡាឌីនិកសូមមេត្តាអ្នកពង្រឹងដួងចិត្តរបស់ខ្ញុំលើសាសនារបស់អ្នកផងចុះហាទីសនេះគឺរីកាដោយអត-ទិរមីស៊ី